សម្តេចក្រមព្រះបានរំលឹកលើកឡើងថាបាទសូមឯកឧត្តមសំរងស៊ីកុំប្រឆាំងតែពីក្រៅប្រទេសសម្តេចក្រមព្រះនរោត្តមរណឫទ្ធព្រះប្រធានគណបក្សរាជានិយមហ៊ុនសែនបាននៅថ្ងៃទី15ខែមិថុនាឆ្នាំ2016បានមានព្រះបន្ទូលថាជាសារនយោបាយទៅលោកសំរងស៊ីដែលជាប្រធានគណបក្សសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសថាកំបានតែប្រឆាំងពីក្រៅប្រទេសចូលមកក្នុងប្រទេសកម្ពុជាមក សម្តេចក្រមព្រះនរោត្តមរណឫទ្ធបានមានព្រះបន្ទូលក្នុងឱកាសយាងជួបស្និទ្ធស្នាលជាមួយនឹងសមាជិកសមាជិកាគណបក្សរាជានិយមហ៊ុនសែនប្រមាណ300នាក់នៅខេត្តព្រៃវែងថាសូមលោកសំរងស៊ីកុំប្រឆាំងពីក្រៅអញ្ជើញចូលក្នុងចូលមកក្នុងរាជរដ្ឋាភិបាលក្រៅពីនេះសម្តេចក្រមព្រះនរោត្តមក៏បានបន្តអះអាងជាថ្មីម្ដងទៀតថាបេក្ខជនគណបក្ស ហ៊ុនសិមប៉ិនមិនចូលឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងឆ្នាំ2017ខាងមុខបានជាប់ជាមេឃុំឬក៏ចៅសង្កាត់ព្រះអង្គនឹងទិញម៉ូតូថ្មីមួយគ្រឿងជូនភ្លាមទុកជាការលើកទឹកចិត្តជាងនេះសម្តេចក្រមព្រះបានអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់គឺទៅធ្វើអត្តសញ្ញាណប័ណ្ណសិទ្ធិខ្មែរគំរូថ្មីដើម្បីយកទៅចុះឈ្មោះបោះឆ្នោតនៅក្នុងការបោះឆ្នោតឆ្នាំ2017ខាងមុខ នៅក្នុងនោះផងដែរព្រះអង្គក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់បន្តគាំទ្រនឹងរួមគ្នាថែរក្សារបបរាជានិយមឲ្យបានគង់វង្សផងដែរសូមបញ្ជាក់ថាកាលពី2008ព្រះអង្គមានបញ្ហាខាងផ្លូវតុលាការក៏ព្រះអង្គពុំបានស្ដេចយាងចូលមកឃោសនាបោះឆ្នោតដែរគឺថាព្រះអង្គនៅពីក្រៅប្រទេសទៀតដល់តែបោះឆ្នោតពី2008ហើយបានមកអញ្ចឹងសរុបទៅព្រះអង្គឯកណៃកុងប្រេសស្ដៀងតែគ្នាដូចកាលពីអតីតកាលបាទ